សួស្តីបងប្អូនទាំងអស់គ្នានៅរយៈពេលដើមឆ្នាំ2020នេះយានរុករកភពអង្គារ Insight បានរកឃើញអ្វីថ្មីថ្មីចំនួន2បន្ថែមទៀតអំពីភពអង្គារដែលទី1នោះគឺតាក់ទងទៅនឹងការចាប់បានសកម្មភាពញ័ររញ្ជួយរាប់រយដងនៅលើភពអង្គារខណៈដែលយាននេះកំពុងស្ថិតនៅតំបន់អេក្វាទ័រអង្គការ NASA ទើបតែបានប្រកាសឲ្យដឹងថាត្បិតភពអង្គារមានលក្ខណៈត្រជាក់និងស្ងួតហួតហែងពិតមែនប៉ុន្តែវាពោពេញទៅដោយសកម្មភាពនៅក្នុងផ្ទៃរបស់វាប្រធានក្រុមការងារគ្រប់គ្រងបេសកកម្មយាន Insight នៃមន្ទីរពិសោធន៍និងអភិវឌ្ឍន៍ដែលហៅថា JPL របស់អង្គការ NASA បានដឹងថាយោងតាមលទ្ធផលផ្លូវការជាលើកដំបូងដែលបានមកពីយាន Insight ពួកគេអាចកំណត់បានថាភពអង្គារគឺជាភពដែលពោពេញទៅដោយបាតុភូតញ័ររញ្ជួយហើយមកទល់ពេលនេះយាន Insight បានកត់ត្រាបាននៅបាតុភូតញ័ររញ្ជួយនៅក្នុងផ្ទៃភពអង្គារចំនួនប្រហែល450ករណីប៉ុន្តែពួកវាមានកម្រិតទាបមិនខ្លាំងដូចនៅលើផែនដីយើងឡើយគូជម្រាបថាយាន Insight ត្រូវបានអង្គការ NASA បញ្ជូនទៅដល់ក្បែរតំបន់អេក្វាទ័ររបស់ភពអង្គារកាលពីខែវិច្ឆិកាឆ្នាំ2018ដើម្បីចាប់ផ្ដើមបេសកកម្មតម្លៃ850លានដុល្លារដែលមានរយៈពេល2ឆ្នាំជាមួយគោលដៅសិក្សាស្វែងយល់ឲ្យបានកាន់តែលម្អិតអំពីសន្តានផ្នែកខាងក្នុងនៃភពក្រហមនេះ Insight មានបំពាក់ឧបករណ៍សំខាន់ៗចំនួន2ដើម្បីធ្វើការងារនេះគឺទី1ឧបករណ៍វាស់ស្ទង់បាតុភូតរំញ័រនិងមួយទៀតគឺឧបករណ៍ខួងដីស្ទង់កម្ដៅដែលយើងហៅថាមុលដែលត្រូវបានរចនាឡើងដើម្បីរួលចូលទៅក្នុងភពអង្គារបានជម្រៅយ៉ាងតិច3ម៉ែត្រប៉ុន្តែឧបករណ៍នេះបានជួបបញ្ហាជាបន្តបន្ទាប់មកទល់ឥឡូវដោយមិនអាចខួងទៅដល់ជម្រៅដែលបានកំណត់ទុកនោះឡើយសម្រាប់របកគំហើញទី2វិញគឺតាក់ទងទៅនឹងដែនម៉ាញេទិកភពអង្គារដែលវាគឺមានលក្ខណៈខ្លាំងជាងអ្វីដែលអ្នកវិទ្យាសាស្ត្រធ្លាប់គិតទៅដល់នោះរហូតដល់10ដងឯណោះក្រុមអ្នកវិទ្យាសាស្ត្ររាប់ទសវត្សរ៍មកនេះបានចាត់ទុកថាដែនម៉ាញេទិករបស់ភពអង្គារបានស្លាប់បាត់ទៅហើយឬក៏ខ្សោយបំផុតដែលស្ទើរតែមិនអាចប្រើការអ្វីបានប៉ុន្តែតាមការពិតទៅអ្វីដែលបានគិតកន្លងមកនេះគឺជាការខុសឆ្គងទាំងស្រុងព្រោះដែនម៉ាញេទិកដែលយើងហៅថា magnetic field របស់ភពក្រហមមួយនេះមានវិសាលភាពខ្លាំងជាងការគណនាពីមុនរហូតដល់10ដងឯណោះចំពោះលទ្ធផលខាងលើនេះយើងត្រូវអរគុណទៅដល់យានរុករកភពអង្គារ Insight ដែលកំពុងតែស្ថិតនៅនឹងមួយកន្លែងនៅលើភពព្រះអង្គារប៉ុន្តែវាបានកំពុងសិក្សាព្រមទាំងបកស្រាយចម្ងល់ជាច្រើនអំពីភពដែលស្ថិតនៅលេខរៀងទី4បន្ទាប់ពីព្រះអាទិត្យនេះទិន្នន័យពីយាន Insight ដែលមន្ទីរពិសោធន៍ JPL របស់អង្គការ NASA ទើបយកមកវិភាគបានបង្ហាញឲ្យយើងឃើញថាដែនម៉ាញេទិកនៃភពអង្គារមានការប្រែប្រួលយ៉ាងឆាប់រហ័សយាន Insight បានដឹងអំពីស្ថានភាពនៃកម្លាំងម៉ាញេទិកភពអង្គារដោយសារតែនៅលើខ្លួនវាមានបំពាក់នូវឧបករណ៍ស្ទង់កម្លាំងម៉ាញេទិកដែលហៅថា Magnetic Sensor ដែលអាចគណនាដឹងអំពីផ្ទៃជិតនឹងដីរបស់ភពអង្គារផ្ទាល់តែម្ដងជួយរបកកំហើញនេះអ្នកវិទ្យាសាស្ត្រជាន់ខ្ពស់និងជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រភពមួយរូបនៃសាកលវិទ្យាល័យ British Columbia លោក Catherine Johnson បានលើកឡើងថាទិន្នន័យដែលយើងបានទាញយកពីលើដីនៃភពអង្គារបានអនុញ្ញាតឲ្យយើងបង្កើតនូវរូបភាពកាន់តែរូបវឹកជាងមុនអំពីការចល័តដែនម៉ាញេទិកនៅលើតំបន់តូចៗហើយនឹងប្រភពដែលវាចេញមកគូបញ្ជាក់ថាដែនម៉ាញេទិកដែលយាន Insight រកឃើញគឺមានកម្លាំងខ្លាំងជាងអ្វីដែលផ្កាយរណបនៅជវិញភពអង្គារមានឈ្មោះថា MRO ធ្លាប់បានរកឃើញកន្លងមករហូតដល់10ដងឯណោះកាលពីរាប់ពាន់លានឆ្នាំមុនភពអង្គារធ្លាប់មានដែនម៉ាញេទិកដ៏ខ្លាំងក្លាមិនខុសពីភពផែនដីយើងបច្ចុប្បន្នឡើយដែលអាចធ្វើឲ្យភពក្រហមនេះទប់ទល់នឹងព្យុះព្រះអាទិត្យព្រមទាំងរក្សាកម្ដៅនិងបរិយាកាសដែលទំនងជាអាចទ្រទ្រង់ជីវិតបានរបស់វានាគ្រានោះ
ប៉ុន្តែក្រោយហេតុការណ៍អាក្រក់មួយបានកើតឡើងដែលអ្នកវិទ្យាសាស្ត្រមិនទាន់ដឹងថាជាអ្វីឲ្យប្រកបនោះភពនេះក៏បានឈានទៅបាត់បង់ដែនម៉ាញេទិកបន្តិចម្ដងបន្តិចម្ដងហើយរលកវិទ្យុសកម្មពីព្រះអាទិត្យបានឆក់យកបរិយាកាសភពនេះទៅក្នុងទីអវកាសបន្តិចម្ដងបន្តិចម្ដងដូចគ្នាចាប់តាំងពី 4,000 លានឆ្នាំមុននេះមកម្ល៉េះរហូតដល់ភពអង្គារក្លាយជាភពស្ងួតមានបរិយាកាសត្រជាក់អាយស្ដើងនិងមានដែនម៉ាញេទិកព្រមទាំងកម្លាំងទំនាញខ្សោយដូចជាពេលបច្ចុប្បន្ន